បាទ admin សូមគោរពជំរាបសួរបាទទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តតាមដានទស្សនានៅការឲ្យតម្រុយឆ្នោតខ្មែរប្រចាំថ្ងៃនៅលើ Channel របស់ admin បាទហើយថ្ងៃនេះផងដែរវើត្រឡប់ជំនួស admin សារជាថ្មីទៀតហើយដើម្បីមកចែកជូននៅតម្រុយថ្ងៃថ្មីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដើម្បីយកទៅផ្សងសំណាងហើយមុននឹងឈានទៅមើលនៅតម្រុយបាទសម្រាប់ថ្ងៃថ្មីពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយចុច Subscribe នៅលើ Channel របស់ admin ម្នាក់មួយផងហើយបើកនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីដែល admin ចែកនៅតម្រុយបាទជាប្រចាំថ្ងៃទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយរួមនឹងការផ្សាយផ្ទាល់នៅលទ្ធផលបាទនៅលើ Channel របស់ admin បាទលទ្ធផលឆ្នោតខ្មែរបាទប្រចាំថ្ងៃគ្រប់វេនបាទនៅលើ Channel នេះតែម្ដងចឹងកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនានៅតម្រុយថ្ងៃថ្មីទាំងអស់គ្នាបាទហើយសម្រាប់ថ្ងៃនេះផងដែរថ្ងៃទី13ខែ7ឆ្នាំ2026ត្រូវនឹងថ្ងៃច័ន្ទដើមសប្តាហ៍របស់យើងទៀតហើយបាទពុកម៉ែបងប្អូនបាទហើយសម្រាប់លេខតម្រុយនៅថ្ងៃនេះផងដែរបាទសម្រាប់នៅខ្ទង់អូស admin បានឲ្យពុកម៉ែបងប្អូនយើងអូស2គ្រាប់បាទហើយសម្រាប់គ្រាប់ទី1យើងអូសនៅខ្ទង់8បាទបាទជាស្រ័យបាទយើងអូសនៅខ្ទង់30ហើយគ្រាប់ទី2យើងអូសនៅខ្ទង់8បាទអញ្ចឹងបាទសម្រាប់លេខ2លេខរបស់យើងបាទចំពោះលេខ2លេខបាទក្របទី1យើងមាន32 37 56និងក្របចុងក្រោយបាទ84បាទហើយសម្រាប់លេខធំបាទចំពោះលេខធំនៅថ្ងៃនេះផងដែរបាទចំពោះលេខធំ admin ឲ្យបាទ6គ្រាប់បាទបាទ6គ្រាប់3គ្រាប់ពុកម៉ែបងប្អូនអរគ្នាបាទច្រឡំរហូតបាទចឹងបាទសម្រាប់គ្រាប់ទី1បាទ6 28គុណហើយគ្រាប់ទី2 387គុណហើយគ្រាប់ចុងក្រោយបាទ2 19គុណពុកម៉ែបងប្អូនបាទហើយបាទសម្រាប់លេខតម្រុយរបស់យើងបាទខ្ទង់អូសបាទយើងអូស2គ្រាប់បាទអូសនៅខ្ទង់30ហើយនិងខ្ទង់8ហើយសម្រាប់2លេខនៅថ្ងៃនេះបាទ32 37 56និង84ហើយលេខធំមាន3គ្រាប់បាទហើយគ្រាប់ទី1 6 28គុណហើយគ្រាប់ទី2 387គុណហើយគ្រាប់ទី3គ្រាប់ចុងក្រោយបាទ219គុណបាទចឹងលេខសិតតែល្អល្អពុកម៉ែបងប្អូនទាំងគ្នាស្រឡាញ់ពេញចិត្តអាចយកទៅផ្សងសំណាងបានបាទសម្រាប់ថ្ងៃនេះថ្ងៃទី13ណាបាទចឹងអត់មានជូនពរពុកម៉ែបងប្អូនទាំងគ្នាសំណាងល្អហេងហេងបាទបានចូលចំចំបាទសម្រាប់ថ្ងៃទី13ទាំងអស់គ្នាបាទចឹងអរគុណច្រើនសម្រាប់ការទស្សនាបាទនៅវីដេអូអបាទតម្រុយនៅថ្ងៃនេះបាទចឹងបើពេញចិត្តនៅវីដេអូតម្រុយរបស់ admin បាទកុំភ្លេចជួយចុច like លើវីដេអូ admin ម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដើម្បី admin ធ្វើនៅវីដេអូតម្រុយចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាផ្សងសំណាងជាប្រចាំថ្ងៃចឹងអរគុណច្រើនសម្រាប់ការទស្សនាបាទជួបនៅ admin នៅថ្ងៃស្អែកជាបន្តទៀតជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ។